កម្មវិធី Update Today សូមស្វាគមន៍នៅឆ្នាំ2023នេះរដ្ឋាភិបាលសាធារណរដ្ឋចិនបានផ្ដល់ជំនួយឥតសំណងប្រមាណ4លាន4សែនដុល្លារអាមេរិកសម្រាប់ចូលរួមលុបបំបាត់គ្រាប់មីននៅប្រទេសកម្ពុជាបាទតាមអាយអាដាមហេងរតនាប្រតិភូរីករដ្ឋាភិបាលទទួលបន្ទុកអគ្គនាយកស៊ីម៉ាបានមានប្រសាសន៍ថាជំនួយថវិកាឥតសំណង4លាន4សែនដុល្លារអាមេរិកដើម្បីគាំទ្រសកម្មភាពបោសសម្អាតមីនរបស់អង្គការស៊ីម៉ាក្នុងឆ្នាំ2023នេះគឺក្នុងចំណោមកិច្ចព្រមព្រៀងចំនួន12ដែលសម្ដេចអគ្គមហាសេនាបតីនៃជហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានដឹកនាំគណៈប្រតិភូជាន់ខ្ពស់នៃរដ្ឋាភិបាលកម្ពុជាទៅកាន់សាធារណរដ្ឋប្រជាមានិតចិនរយៈពេល2ថ្ងៃគឺថ្ងៃទី9និងថ្ងៃទី10ខែកុម្ភៈឆ្នាំ2023ប្រកបដោយភាពជោគជ័យផ្លែផ្កាយ៉ាងត្រចះត្រចង់អាយដាមអគ្គនាយកស៊ីម៉ាបានបន្តទៀតថាការផ្ទេរប្រគល់ហិរញ្ញប្បទានឥតសំណងចំនួន 4.4 លានដុល្លារអាមេរិកនេះជាថវិកាឆ្នាំទី1នៃការចាប់ផ្ដើមអនុវត្តគម្រោងលើកទី3មានហិរញ្ញប្បទានឥតសំណងចំនួន 13.2 លានដុល្លារអាមេរិកសម្រាប់រយៈពេល3ឆ្នាំគឺចាប់ពីឆ្នាំ2023ដល់ឆ្នាំ2025ដែលក្នុងមួយឆ្នាំមួយឆ្នាំមានថវិកាចំនួន 4.4 លានដុល្លារអាមេរិកអាយដាមអគ្គនាយកស៊ីម៉ាបានរំលឹកថាចាប់ពីឆ្នាំ2018មករដ្ឋាភិបាលបានផ្ដល់ជំនួយដូចគ្នានេះចំនួន2លើករួចមកហើយដែលមានថវិកាចំនួន10លានដុល្លារអាមេរិកដែលលើកទី1ក្នុងឆ្នាំ2018ដល់ឆ្នាំ2019ដែលមានថវិកាចំនួន 2.5 លានដុល្លារនិងលើកទី2ក្នុងឆ្នាំ2020ដល់ឆ្នាំ2022ដែលមានថវិកាចំនួន 7.5 លានដុល្លារអាមេរិកគូបញ្ជាក់ថាកត្រឹមខែតុលាឆ្នាំ2022កន្លងទៅកម្ពុជានៅសល់ផ្ទៃដីដែលសង្ស័យថាមានមីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមចំនួន 2,001 គីឡូម៉ែត្រក្រឡាក្នុងនោះផ្ទៃដីមានមីនចំនួន703គីឡូម៉ែត្រក្រឡានិងសំណល់ជាតិផ្ទុះពីសង្គ្រាមចំនួន1,298គីឡូម៉ែត្រក្រឡារួមបញ្ចូលទាំងគ្រាប់បែកចង្កោមផងដែរក្រុមហ៊ុន Chevron Corp ដែលជាក្រុមហ៊ុនប្រេងធំរបស់សហរដ្ឋអាមេរិកបាននិយាយថាខ្លួនបានយល់ព្រមលក់ទ្រព្យសម្បត្តិរបស់ខ្លួននៅក្នុងប្រទេសមីយ៉ាន់ម៉ាទៅឲ្យក្រុមហ៊ុនកាណាដា MTI នៅក្នុងកិច្ចព្រមព្រៀងដែលអនុញ្ញាតឲ្យខ្លួនចាក់ចេញពីប្រទេសអាស៊ីអាគ្នេយ៍មួយនេះកិច្ចព្រមព្រៀងនេះកើតឡើងមួយឆ្នាំបន្ទាប់ពីក្រុមហ៊ុន Chevron និងក្រុមហ៊ុនប្រេងផ្សេងទៀតបានសម្រេចចិត្តចាក់ចេញពីប្រទេសមីយ៉ាន់ម៉ាបន្ទាប់ពីរដ្ឋប្រហារយោធាក្នុងឆ្នាំ2021ក្រុមហ៊ុន Chevron បានថ្កោលទោសការរំលោភសិទ្ធិមនុស្សនៅក្នុងប្រទេសមីយ៉ាន់ម៉ាជំវិញរឿងនេះដែរក្រសួងទំនាក់ទំនងមីយ៉ាន់ម៉ាមិនបានឆ្លើយតបភ្លាមៗចំពោះសំណើសុំការអត្ថាធិប្បាយនោះទេក្រុមហ៊ុនអាមេរិកមួយនេះកាលពីថ្ងៃសុក្របាននិយាយថាខ្លួនបានយល់ព្រមលក់ក្នុងតម្លៃមួយដែលសុំមិនបញ្ចេញពីការប្រាក់ 41.1% របស់ខ្លួននៅក្នុងគម្រោងយ៉ាដាណាទៅឲ្យក្រុមហ៊ុនបុតសម្ព័ន្ធរបស់ MTI ហើយគម្រោងយ៉ាដាណានេះទៀតសោតគឺដើម្បីផលិតឧស្ម័នធម្មជាតិសម្រាប់ប្រើប្រាស់ក្នុងស្រុកនិងនាំចេញទៅប្រទេសថៃក្រុមហ៊ុនផលិតប្រេងបារាំង Total Energy បានលក់ទ្រព្យសកម្មរបស់ខ្លួនហើយបានចាក់ចេញពីប្រទេសនេះក្នុងខែកក្កដាឆ្នាំ2022មុនពេលដាក់លក់ភាគហ៊ុនយ៉ាដាណារបស់ខ្លួនក្រុមហ៊ុន Chevron បានបង្កើតការចូលរួមរបស់ខ្លួនជាបណ្ដោះអាសន្ននៅក្នុងគម្រោងខាងដើមចាប់ពី 28% ទៅ 41% ដើម្បីព្យាយាមទាក់ទាញចំណាប់អារម្មណ៍ពីក្រុមហ៊ុន Total Energy សូមរំលឹកថារដ្ឋាភិបាលយោធាបានធ្វើរដ្ឋប្រហារដណ្ដើមអំណាចក្នុងឆ្នាំ2021ដែលបានចោទប្រកាន់ថាមានការក្លែងបន្លំនៅក្នុងការបោះឆ្នោតសកលទៅធ្វើឲ្យគណៈបករបស់លោកស្រីអង្សាងសុជីបានឈ្នះឆ្នោតលីបៀលេខ378កងពលតូចលេខ167តំបន់ទី2នៃកងទ័ពជើងទឹកវៀតណាមបានចូលរួមក្នុងការវឹកវើនរួមគ្នាជាមួយនាវាកងទ័ពជើងទឹកអង់គ្លេស HMSP នាថ្ងៃទី11ខែកុម្ភៈកងទ័ពជើងទឹកវៀតណាមនីតិហាននិងពលតិហាននៃកប៉ាល់លេខ378កងពលតូចលេខ167កងជើងទឹក
ភូមិភាគ2បញ្ជាដោយលោកវរៈស្នៃតោងៀនដុកទៀនមេបញ្ជាការរងកងពលតូចលេខ167បានចូលរួមវគ្គវឹកវើនរួមគ្នាជាមួយនឹងកងនាវាចរល្បាតសមុទ្រអង់គ្លេស HMSP លេខ P234 បញ្ជាដោយលោកវរៈស្នៃតោ Michael Proudman ដែលជាប្រធានក្រុមក្នុងដំណើរការវឹកវើនភាគីទាំងពីរបានអនុវត្តរួមគ្នានៅក្នុងសាននៃការចល័តក្រុមអនុវត្តនីតិវិធីស្វាគមន៍នៅក្នុងដែនសមុទ្រផ្លាស់ប្ដូរព័ត៌មានអនុវត្តការប្រស័យតាក់ទងជាសញ្ញាអន្តរជាតិនិងអនុវត្តក្រមសីលធម៌សម្រាប់កិច្ចប្រជុំគូឲ្យភ្ញាក់ផ្អើលនៅសមុទ្រនៃកងទ័ពជើងទឹកនៃតំបន់ Pacific ខាងលិច CUES នាវា AMSP គឺជានាវាល្បាតតាមមាត់ទន្លេចំនួនទី2នៃកងនាវាចរ Royal Navy ដែលត្រូវបានរចនាឡើងដើម្បីអនុវត្តសកម្មភាពពហុភារកិច្ចនៅសមុទ្រដូចជាសន្តិសុខក្នុងដែនសមុទ្រនៅតាមតំបន់ឆ្នេរនិងការសង្គ្រោះគ្រោះមហន្តរាយជាដើមនាវានេះមានចំនួន 2,000 តោនប្រវែង 90.5 ម៉ែត្រល្បឿនអតិបរមា25ណតក្នុង1ម៉ោងជាមួយនឹងរយៈចម្ងាយឆ្ងាយជាង 5,000 ម៉ាយហើយ HMSP នេះត្រូវការទីតាំងប្រវែង 20 ម៉ែត្រសម្រាប់ការចូលចតសូមអរគុណចំពោះការតាមដានកម្មវិធី Update Today